ះករុណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យប្រោសព្រះរាជទានឯកឧត្តមមូហាម៉ាត់អាប់ដុលហាយេឯកអគ្គរដ្ឋទូតពិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសប្រចាំព្រះរាជាណាចក្រកម្ពុជាបានចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រសាទខេមរិនក្នុងព្រះបរមរាជវាំងវេលាម៉ោង10ព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2024ដើម្បីក្រាបថ្វាយបង្គំលាព្រះករុណាព្រះមហាក្សត្រក្នុងឱកាសដែលឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសបានបញ្ចប់អនាត់បេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនេះឯកឧត្តមឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសបានថ្វាយវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ថ្វាយព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយឡែកព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានវត្ថុអនុស្សាវរីយ៍ថ្វាយឯកឧត្តមឯកអគ្គរដ្ឋទូតបង់ក្លាដេសមានជាប្រអប់បារីធ្វើអំពីប្រាក់សុទ្ធដែលមានលម្អនៅក្បូរក្បាច់ចម្លាក់ប្រពៃណីខ្មែរយ៉ាងល្អវិចិត្រនិងប្រកបដោយភាពរស់រវើកដែលបង្ហាញអំពីភាពរុងរឿងនៃខឿនវប្បធម៌សិល្បៈប្រពៃណីនិងទំនៀមទម្លាប់របស់ប្រជាជាតិខ្មែរឯកឧត្តមឯកអគ្គរដ្ឋទូតបង់ក្លាដេសបានថ្វាយនូវសេចក្តីនឹករលឹកប្រកបដោយមនោសញ្ចេតនាគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅជាទីបំផុតចំពោះព្រះរាជហឫទ័យដ៏ប្រសើរថ្លៃថ្លានៃព្រះករុណាជាម្ចាស់ជីវិតលើត្បូងដែលព្រះអង្គបានប្រោសព្រះរាជទានរួមចំណែកបង្កការងារស្រួលគ្រប់បែបយ៉ាងធ្វើឲ្យឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសបានសម្រេចនូវភារកិច្ចការទូតដ៏វិសេសវិសាលនេះឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសបានទូលថ្វាយអំពីគោលការណ៍ដ៏ល្អប្រពៃរបស់បង់ក្លាដេសនិងបន្តការខិតខំថែមទៀតក្នុងការពង្រឹងនិងពង្រីកនូវទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរបង់ក្លាដេសកម្ពុជាឲ្យកាន់តែមានភាពរឹងមាំវិសេសវិសាលថែមទៀតឯកឧត្តមឯកអគ្គរដ្ឋទូតបានថ្វាយនូវចំណាប់អារម្មណ៍ប្រកបដោយមនោសញ្ចេតនាមិត្តភាពដ៏ជ្រាលជ្រៅនៅក្នុងឱកាសដែលឯកឧត្តមបានមកបំពេញបេសកកម្មនៅព្រះរាជាណាចក្រកម្ពុជាឯកឧត្តមសូមសម្ដែងនូវការកោតសរសើរដ៏ស្មោះសរចំពោះសភាពការរីកចម្រើនកាន់តែល្អប្រសើរនៅកម្ពុជាក្រោមព្រះរាជតម្រិះដ៏ថ្លៃថ្លានិងការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះករុណាព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាបានខិតខំប្រឹងប្រែងកសាងអភិវឌ្ឍសង្គមជាតិយើងប្រកបទៅដោយសេចក្តីសុខសន្តិភាពការឯកភាពជាតិដ៏រឹងមាំនិងមានការរីកចម្រើនគ្រប់ផ្នែកជាបន្តបន្ទាប់ឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការកោតសរសើរជាខ្លាំងថែមទៀតចំពោះព្រះរាជាណាចក្រកម្ពុជាក្នុងរយៈពេលកន្លងមកក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងការបន្តដឹកនាំប្រកបដោយភាពឆ្លៀសវៃប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានខិតខំធ្វើឲ្យវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរណ៍វិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមនិងវិស័យសំខាន់សំខាន់ដទៃទៀតមានការរីកចម្រើនគួរជាទីមោទនៈខ្ពស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជអង្ការសម្ដែងនៅព្រះរាជហឫទ័យបេតិសមនុស្សសូមចូលរួមអបអរសាទរដោយសេចក្តីកោតសរសើរដល់កក្តៅក្រៃលែងចំពោះឯកឧត្តមឯកអគ្គរដ្ឋទូត
ដែលបានខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងបទពិសោធន៍ដ៏ខ្ពង់ខ្ពស់ធ្វើឲ្យការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់ឯកឧត្តមនៅព្រះរាជាណាចក្រកម្ពុជាទទួលបានលទ្ធផលយ៉ាងល្អប្រសើរនិងកិត្តិយសដ៏ខ្ពង់ខ្ពស់ព្រះករុណាជាម្ចាស់ជីវិតលើត្បូងមានព្រះរាជអង្ការកោតសរសើរដល់កក់ក្តៅថែមទៀតចំពោះការខិតខំរបស់ឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសដែលបានធ្វើឲ្យកិច្ចសហប្រតិបត្តិការល្អជាមួយរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាហើយជោគជ័យដែលឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសខិតខំសម្រេចបាននៅក្នុងអាណត្តិនៃការបំពេញបេសកកម្មការទូតរបស់ឯកឧត្តមបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការបន្តលើកកម្ពស់ទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យជាប្រពៃណីដែលមានរយៈពេលដ៏យូរលង់រវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាបង់ក្លាដេសកាន់តែទទួលបាននូវការវិវត្តរីកចម្រើននិងជិតស្និទ្ធថែមទៀតព្រះករុណាចាំងម្ចាស់ជីវិតលើត្បូងព្រះអង្គសព្រះរាជហឫទ័យចំពោះការរីកចម្រើននៃទំនាក់ទំនងមិត្តភាពរវាងកម្ពុជាបង់ក្លាដេសដែលមានការរីកចម្រើនក្នុងលក្ខណៈដ៏ល្អវិសេសវិសាលជាយូរលង់ណាស់មកហើយជាពិសេសទំនាក់ទំនងរវាងប្រទេសទាំងពីរមានភាពស្និទ្ធស្នាលនិងជ្រាលជ្រៅក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពឆ្លៀសវៃរបស់ថ្នាក់ដឹកនាំកម្ពុជាបង់ក្លាដេសក្នុងចំនួនមុនហើយមេគីដល់ត្រចះត្រចង់នេះត្រូវបានថ្នាក់ដឹកនាំនិងប្រជាជាតិនៃប្រទេសយើងទាំងពីរចំនួនក្រោយគោរពនិងដង្ហែតាមរហូតមកដល់សព្វថ្ងៃព្រះករុណាជាម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យប្រោសព្រះរាជទានពរជ័យមង្គលជូនឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសសូមបានប្រកបនូវសុខភាពល្អនិងទទួលបានជោគជ័យថែមទៀតក្នុងការបំពេញភារកិច្ចថ្មីជាបន្តទៀតតាមរយៈឯកឧត្តមឯកអគ្គរដ្ឋទូតព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំផ្ញើសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យនឹករលឹកស្រឡាញ់រាប់អានដ៏ជ្រាលជ្រៅជូនថ្នាក់ដឹកនាំសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសក្នុងមនោសញ្ចេតនារឹតចំណងមិត្តភាពដ៏ជ្រាលជ្រៅស្និទ្ធស្នាលថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរក្នុងឱកាសដ៏មហាប្រសើរនេះឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសបានថ្វាយព្រះសព្ទសាធុការពរដល់បវរមហាប្រសើរថ្វាយព្រះករុណាចាំម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបទៅនឹងព្រះបរមសុខគ្រប់ប្រការព្រះរាជសុខុមាលភាពដ៏ល្អបរិបូរណ៍និងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជាដរាបតរៀងទៅទ្រទស្សនិកជនជាទីគោរពព័ត៌មានព្រះរាជកម្មភាពរបស់ព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលស្ដេចយើងទតនឹងទស្សនានៅនេះសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំម្ចាស់និងខ្ញុំសូមលំអោនកាយក្រាបថ្វាយបង្គំលានិងសូមគោរពជម្រាបលា។